ស្រឡាញ់អាចយកបានបងបំលែងចាំបងអ៊ីនបុកទៅបងចាំបងឆាតទៅបងស្អាតមកនៅសំណុំមកវាកងស៊ីនទៅយកខ្សែញ៉ាំងទៅយកបានតម្លៃចាំបងអ៊ីនបុកទៅបងចាំបងឆាតទៅបងរឿងតម្លៃបងស្អាតមកកងមកវាមក1505ម៉ោងកៅ5អត់ទាន់មកដល់ទេបងកៅ5តលតាទឹកក្រោយបងកៅ5Kong steel.ដាក់លេខ3ហ៎ណាបើឡងស្អីអាមកពីអាវ៉ាប្លេងវាមកមិនមិនជន់ទេប្លេងវាធម្មតាមកខ្យល់វាមកយ៉ងអត់
ណាតម្លៃចាំបងចាំបងឆាទៅបងតម្លៃបងទៅមកដល់ទេបងអត្រាសិនផ្សេងញ៉ៃមិនសិនស្លាញ់អាចឡើងមកមើលបានបងអវ៉ាន់ទៅមកដល់ហើយបងបបផាលឈួរយ៉ាងច្រើនទាន់បានសឹកថ្នាំមកហ្នឹងបបផាលនៅថ្មីដែរបបផាលវាទុកចោល5ថ្ងៃទៅរៀងច្រេះបន្តិចបបផាលវាអត់ទាន់ឈួរអស់ថ្នាំឯនៅស្អាតហ្មងទេដោះឲ្យទេសាច់ដុំឡបងសាច់ដុំ8គេដែរពេលគេយកឲ្យឲ្យឲ្យវាស្អាតសាច់ដុំគេកង់កង អូមកដល់ក្នុងឃ្លាំងងឹតបាត់ល្ងាចហើយស្លាញ់អាចឡើងមកមើលបានបងបាទអរគុណច្រើនបងចាំបើចង់ឃើញរូបចាំបងផុសនៅក្នុងពេកហ្នឹងឯងបងបាទអរគុណបងជ្រាបលា